បាទថ្ងៃហ្នឹងគឺខ្ញុំ នេះខ្ញុំបានទៅដើរលេងនៅឆ្នេរសមុទ្រយើងឯនៅនឹងខេត្តព្រះសីហនុយើងហ្នឹងខ្ញុំរើសបានកម្អួតត្រីបឡែននេះតើបងប្អូនណា ត្រីបឡែនទេ ជាពិតឬក៏ប្រកាសបងប្អូនណាដឹងជួយ comment ប្រាប់ខ្ញុំផងនេះ តែនេះដុតទៅ ដុតទៅគឺសាកល្បងមកនេះគឺដូចគ្នាហ្មងនេះ ឈ្ងុយឈ្ងុយឈ្ងុយទៀតឈ្ងុយហ្មង ហើយមានក្លិននេះហើយហូកម្មួនមកដូចនិយាយទៅកម្អួតត្រីបឡែនហ្មងដូចក្នុងវីដេអូដែល តាម YouTube តាមអីគឺជាក់ ហ្នឹងហើយបងប្អូនណាដឹងជួយ ផ្សេង បងប្អូនណាដឹងជួយ comment ប្រាប់ខ្ញុំម្នាក់មួយផង ជួយ share ជួយអីម្នាក់មួយផងបាទ ឲ្យដល់ នេះ អ្នកគាត់ដឹង បងខ្ញុំបាទ ហ្នឹងហើយខ្ញុំ នៅ នៅ បាត់ត្រាងបាទនៅបាត់ត្រាង នៅ ខេត្ត បាត់ត្រាង ក្រុងកំពង់សោម ហើយទុំរើបាន រើបាន បានមិញមិញណា មិញថ្ងៃទី23ខែខែ9ឆ្នាំ2025យើងហ្នឹងណា ហ្នឹងហើយហ្នឹងហើយ ជាទិវាបុណ្យភ្ជុំបិណ្ឌហើយនេះបាទ នេះ គឺ បងប្អូនជួយមើលនេះបងប្អូនណាដឹងជួយ ក៏អត់ទេបាទ ឡាជួយ share comment ឲ្យ បង អ្នកដែល ប្អូនគេ គាត់ដឹង ជួយ ដឹងជួយ ផងបាទ comment មកខ្ញុំផង បាទបាទអរគុណច្រើនបាទ។